ប៉ុន្តែមិនក្រោម60គ្រួសារ50គ្រួសារទេបើសិនយើងមូលគ្នានោះអញ្ចឹងសម្រាប់ព្រះសង្ឃមួយអង្គដែលគង់នៅក្នុងវត្តហ្នឹងតើបំរើការបានទេសម្រាប់ការងារសម្រាប់60គ្រួសារនៅពេលដែលខ្ញុំត្រូវការហើយព្រះសង្ឃតើបើសិនជាព្រះសង្ឃនឹងឯងលោកអឺបាត់បង់ការទទួលខុសត្រូវក្នុងវត្តតើផលលំបាកយ៉ាងម៉េចពួកយើងយើងដឹងហើយថាបកកើតវត្តដើម្បីថែរក្សាវប្បធម៌អរិយធម៌អក្សរសាស្ត្រសាសនាបរិញ្ញាសូត្រមានវត្តខ្លះលោកបរិញ្ញាតាំងពីធម៌អាបរិញ្ញាតាំងពីសមាធិបរិញ្ញាតាំងពីអប់រំចិត្តចឹងការជួយដល់សង្គមខ្មែរបានច្រើនណាស់ហើយសង្ឃឹមថារដ្ឋាភិបាលអូស្ត្រាលីគេស្ដាប់យើងយល់ត្រង់ថាយើងឆ្លងកាត់សម័យកាលសង្គ្រាមច្រើនណាស់ចឹងវិបត្តិជំងឺនៅក្នុងផ្លូវចិត្តម្នាក់ៗមានដូចគ្នាចឹងច្បាស់ថាប្រទានជាប្រសំដើម្បីយកប្រសំជាទីពឹងដើម្បីរំលត់នៅភ្លើងកំហឹងភ្លើងអឺដែលជាជាចង់និយាយថាជាចរិតពិតដែលធ្លាប់ឆ្លងកាត់ភាពជូរចត់នោះយើងដុសលាងបានដោយសារមានប្រសំនេះហើយលោកអប់រំលោកបរៀនទៅយើងស្ងប់ស្ងាត់អធិករណ៍អស់ហើយបាត់ថាយើងទៅខ្វែងគំនិតគ្នាតាមទីអារាមអីផ្សេងផ្សេងប៉ុន្តែអានេះជាការខ្វែងគំនិតទេមិនមែនជារឿងចំនួនទេបើសិនជាចំនួនពិតប្រកបនោះវាធំជាងហ្នឹងយើងអត់អាចទៅថាអានេះជារឿងឆ្លោះទេប៉ុន្តែយើងព្យាយាមដោះស្រាយតិចតិចចឹងទៅបងអឺចឹងក៏ខ្ញុំកណាចង់អឺចង់ប្រកេនថាយើងកំពុងតែជួបបញ្ហាហើយបើយើងនិយាយឲ្យខ្លីថាយើងកំពុងតែជួបគ្រោះហើយប៉ុន្តែការដោះគ្រោះរបស់យើងហ្នឹងមិនដឹងជាបានដោយ បបណ្ណាយើងអត់ដឹងទេប៉ុន្តែយើងនឹងព្យាយាមទាំងអស់គ្នាអ្វីដែលយើងអាចធ្វើបានយើងត្រូវធ្វើដោយពេលនេះហ្នឹងនាំគ្នាមកឡើងប្រហែល8 9មកពី Melbourne មកហ្នឹងគឺដឹងច្បាស់ណាស់ថាសង្ឃឹមវាមានតិចក៏ប៉ុន្តែបើមិនធ្វើអត់មានរូបភាពទេខ្វះរូបភាពជិះចាប់ហើយបើបាត់បង់រូបភាពជិះចាប់តើពីណាអ្នកទទួលត្រូវ កុំអីកុំអី តោះអញ្ចឹងបានថាខំមកនេះគឺមកនឹងរឿងហ្នឹងអឺដែលយើងចង់ឲ្យរដ្ឋាភិបាលលោកមានការបន្ទន់អេរិយាបថយល់យោគចំពោះប្រសងខ្មែរនិង community ខ្មែរយើងដែលអឺខុសពីការបដិបត្តិក្នុងសាសនាដទៃដូច priest ដូចគ្រឹះស្អីគេត្រូវការតែម្នាក់ដើម្បីដឹកនាំដូច Muslim អីគេត្រូវការអាចារ្យគេមួយដើម្បីអីអានហើយគេអាចទៅធ្វើការដើម្បីចិញ្ចឹមខ្លួនគេបានគេអាចរហូតដល់សល់លុយទៅធ្វើសង្គ្រាមទៀតតែពុទ្ធសាសនាអត់ដែលមានលុយណាធ្វើសង្គ្រាមទេចិញ្ចឹមតែកាពះមួយមិនរស់ផងហ្នឹងធ្វើតែវត្តមួយមិនចង់ថាកើតផងឬអីទៅធ្វើសង្គ្រាមមួយពីណាអញ្ចឹងសូមឲ្យរដ្ឋាភិបាលលោកពិចារណាក្នុងការនេះណាបងអញ្ចឹងអឺខ្ញុំណាមានប៉ុណ្ណឹងទេដើម្បីចូលរួមហើយក៏សូមប្រគេនពរនិងជូនពរដល់កាលណាជាម្ចាស់ញាតិញោមទាំងអស់សូមឲ្យស្មារតីដែលយើងបានជួបគ្នាពេលនេះជាស្មារតីដើម្បីពុទ្ធសាសនាជាស្មារតីដើម្បីជាតិសាសន៍ខ្មែរជាស្មារតីដើម្បីប្រយោជន៍ខ្មែរទាំងអស់គ្នាសូមអនុមោទនា SK Media.